ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាប្របីណាអាយដលឃើញលោកតាសង្ស៊ីបង្ហូរទឹកភ្នែកប្រកាសលោកតាសងបំណុលគេធ្វើឲ្យកំពូលតារាចម្រៀងប្រៀបស្វាត់នៅអត់សុកទេក៏សម្រេចឧបត្ថម្ភថវិកាជូនលោកតាស៊ីនៅទឹកប្រាក់រហូតដល់ទៅ ចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី3ខែវិច្ឆិកាឆ្នាំ2021តើបកន្លងផុតទៅប្រមាណថ្ងៃនេះអ្នកប្រើប្រាស់នៅក្នុងបណ្ដាញសង្គមវេសបុកក៏ដូចជាមហាជនទូទៅមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងក្រោយដឹងថាក្រុមគ្រួសារនាយសង្ស៊ីប្រកាសលោកផ្ទះជាបន្ទាន់ ក្នុងនោះលោកអឹមជីវ៉ាបានប្រាប់ខ្លះៗថាក្រុមគ្រួសារតារាកំ្លែងសង្ស៊ីស្រក់ទឹកភ្នែកដោយសារតែជាប់បំណុលគេច្រើនពេកសុកចិត្តលើកដៃសុំឲ្យបងប្អូនជួយទិញផ្ទះគាត់ផងដើម្បីបានលុយទៅសងបំណុលគេដែលចំពាក់មានចំនួនជាង 100,000 ដុល្លារដោយផ្ទះគាត់លក់ពីល្វែងជាប់គ្នា មាន 9 បន្ទប់លក់ក្នុងតម្លៃ 22,000 ដុល្លារ ដោយក្តីអាណិតខ្លោចចិត្តពេកទោះបីលោកតាសង្ស៊ីមិនបានលើកដៃសុំជំនួយក៏ដោយក៏ពុកម៉ែបងប្អូនមិនតិចអ្នកទេបាននាំគ្នាឧបត្ថម្ភជាហូហែសរុបគឺទទួលបានរហូតដល់ទៅ 5,778 ដុល្លារឯណោះ នេះបយងតាមរយៈការបញ្ជាក់របស់អ្នកនាងសុនស្រីពេជ្រដែលត្រូវជាកូនស្រីលោកតាសង្ស៊ីកាលពីម្សិលមិញនេះມັນតាន់អស់ទេស្រាប់តែនាថ្ងៃទី 5 ខែវិច្ឆិកាឆ្នាំ 2021 នេះកំពូលតារាចម្រៀងលោកព្រាបសវត្តនៅមិនសុខទេក្រោយដឹងលោកតាស៊ីកំពុងខ្វះខាតបែបនេះ ក៏បានសម្រេចចិត្តឧបត្ថម្ភថវិកាមួយចំនួនផងដែរក្នុងនោះគេឃើញវេសបុកផេកសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមបានបញ្ជាក់ប្រាប់ឲ្យដឹងថាកំពូលតារាចម្រៀងព្រាបសវត្តបានឧបត្ថម្ភថវិកាចំនួន 2 លានរៀលជូនដល់តារាកំ្លែងជើងចាស់លោកតាសង្ស៊ី តាមរយៈសមាគមមិត្តសិល្បៈស្ម័គ្រចិត្តជួយសង្គមដែលកំពុងមានជីវភាពខ្វះខាតចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា